ដំណាំស្វាយចន្ទីគឺជាដំណាំមួយប្រភេទដែលប្រជាកសិករខ្មែរនិយមដាំដុះព្រោះជាដំណាំដែលងាយស្រួលដាំដុះមានតម្រូវការទីផ្សារនិងឆាប់ទទួលផលក្នុងគោលបំណងដើម្បីឲ្យមានផលិតផលសម្រេចនៅក្នុងស្រុកនិងលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាសហគមន៍កាន់តែប្រសើរឡើងសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីមួយកន្លែងត្រូវបានបង្កើតឡើងមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ62ស្ថិតក្នុងភូមិអូខ្លែងពណ៌សង្កាត់ប៉ាល់ហាលក្រុងព្រះវិហារខេត្តព្រះវិហារសហគមន៍អភិវឌ្ឍកសិកម្មអូខ្លែងពណ៌មានជ័យបាននឹងកំពុងធ្វើសកម្មភាពយ៉ាងមមាញឹកក្នុងការកែច្នៃគ្រាប់ស្វាយចន្ទីឲ្យក្លាយទៅជាផលិតផលសម្រេចសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកសេដ្ឋកិច្ចមានន័យនៃព្រៃដុំជ្រៀតមានសម្បល់ស្រអែមស្រស់អ្នកស្រីជាស្រីមុំបានរៀបរាប់ថាសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីរបស់អ្នកស្រីបានចាប់ផ្ដើមដំណើរការរយៈពេលជាង1ខែមកហើយដែលមានការគាំទ្រពីមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តអ្នកស្រីថាកត្តាចម្បងដែលធ្វើឲ្យអ្នកស្រីបង្កើតសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីនេះឡើងដោយសារយល់ឃើញថានៅក្នុងសហគមន៍នេះមានសក្តានុពលយ៉ាងខ្លាំងលើផលិតផលកសិកម្មព្រោះផ្ទៃដីដែលដាំដុះមានជីវជាតិល្អសមាជិកសហគមន៍ក៏សម្បូរដោយការដាំដំណាំស្វាយចន្ទីរីឯការប្រមូលផលទៀតសោតក៏ទទួលបានទិន្នផលល្អដោយសារខ្ញុំយល់ថានេះជាឱកាសរបស់សហគមន៍ហើយនៅក្នុងតំបន់យើងក៏គាត់សម្បូរទៅដោយសមាជិកគាត់ដាំចន្ទីអញ្ចឹងខ្ញុំគិតថាយើងមានឱកាសហើយសម្រាប់ធ្វើមុខរបរអាជីវកម្មកែច្នៃចន្ទីនេះជុំផ្សារបន្ទួតអួតប្រាប់ព្រមបច្ចុប្បន្នសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីរបស់សហគមន៍កសិកម្មអូខ្លែងពណ៌មានជ័យចាប់ផ្ដើមទទួលជោគជ័យទៅលើផលិតផលរបស់ខ្លួនដោយបានប្រមូលទិញគ្រាប់ស្វាយចន្ទីជាច្រើនពីសមាជិកសហគមន៍សម្រាប់កែច្នៃនិងមានលទ្ធភាពក្នុងការផលិតប្រមាណពី30គីឡូក្រាមទៅ40គីឡូក្រាមក្នុងមួយថ្ងៃនិងប្រមាណជាង1តោនក្នុងមួយខែតាមរយៈការរីកចម្រើនអាជីវកម្មរបស់ខ្លួនសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីសហគមន៍កសិកម្មអូខ្លែងពណ៌មានជ័យក៏បានរួមចំណែកផ្ដល់នូវឱកាសការងារជាច្រើនអ្នកនៅក្នុងតំបន់និងឱកាសអភិវឌ្ឍជំនាញក្នុងការផលិតកែច្នៃគ្រាប់ស្វាយចន្ទីឲ្យមានអជារសឈ្ងុយឆ្ងាញ់ពិសាសម្រាប់អតិថិជនរបស់ខ្លួនផងដែរបច្ចុប្បន្នសិប្បកម្មទាំងមូលមានបុគ្គលិកប្រមាណជាង10នាក់ដែលភាគច្រើនគឺជាស្ត្រីនិងជាអ្នករស់នៅក្នុងសហគមន៍នេះផ្ទាល់តែម្ដងដែលធ្វើឲ្យជីវភាពកសិករនៅក្នុងតំបន់មានភាពប្រសើរឡើងខ្ញុំមានអារម្មណ៍រីករាយសប្បាយចិត្តដោយបានមកមានកន្លែងដូចថាក្រៅពីធ្វើស្រែហើយយើងមានកន្លែងធ្វើរលួយប្រចាំថ្ងៃបន្តិចៗថែមទៀតអារម្មណ៍ខ្ញុំគឺសប្បាយនៅពេលដែលក្នុងសហគមន៍យើងមានការងារធ្វើក្រៅពីយើងបន្ទាប់ពីយើងសិក្សាគឺការងារនេះគឺជាការងារបន្តបន្សំវាអាចឲ្យយើងផ្ដល់ចំណូលឲ្យយើងមកផ្នែកតូចដែរសម្រាប់ជួយជីវភាពយើងសម្រាប់ជីវភាពយើងនឹងជួយអ្នក
ផ្ទះផងដែរបាទគុំមោហាផលជាប់ធ្នល់អមព្រៃសេដ្ឋកិច្ចក្របស្វាយចន្ទទីត្រូវបានកែច្នៃទៅជាផលិតផលសម្រាប់ដែលមានរសជាតិឆ្ងាញ់សិប្បកម្មបានសម្រិតសម្រាំងគុណភាពនៃផលិតផលរបស់ខ្លួនប្រកបដោយអនាម័យនិងមានគុណភាពហើយផលិតផលសម្រាប់ទាំងនេះមួយចំនួនបានលក់ចេញសម្រាប់ប្រជាពលរដ្ឋក្នុងខេត្តនិងមួយចំនួនទៀតបាននាំចេញទៅតាមបណ្ដាខេត្តមួយចំនួនផងដែរបើសិនជាអាជីវករឬក៏អតិថិជនគាត់ចង់ទិញយកទៅលក់តទៀតគាត់អាចតាក់ទងតាមរយៈនៅក្នុងផ្សារចុងសប្ដាហ៍រៀងរាល់ថ្ងៃសុក្រថ្ងៃសៅរ៍ហើយមួយទៀតគឺយើងអាចមាននៅខាងលីហួតគាត់ទទួលយកទៅលក់ដែរហើយនឹងនៅក្នុងផ្សារកំពង់បណាចុងក្រោយនេះក៏មកអាចមកតាក់ទងនៅនឹងសហគមន៍ផ្ទាល់គឺនៅភូមិអូខ្លែងពណ៌សង្កាត់ប៉ាល់ហាលក្រុងព្រះវិហារហើយនឹងលេខទូរស័ព្ទរបស់នាងខ្ញុំនៅនឹងកញ្ចប់ស្រាច់មាន088 65 37 970ចាសម្រាប់អាចន្ទទីដែលលីងនោះមានអាកញ្ចប់កន្លះគីឡូនិងកញ្ចប់1ខាំហើយក្នុងកន្លះគីឡូហ្នឹងយើងលក់25000 1គីឡូ50000តែចំណែកអាយើងកោសឲ្យបំពងនេះអឺកន្លះគីឡូវាយើងលក់33000 1គីឡូ65000ហើយអាសម្រាប់កញ្ចប់តូចអា1ខាំនោះយើងលក់7000ពីស្រុកគូលែអ្នកស្រីជាស្រីមុំបានបន្តទៀតថាក្នុងដំណើរការនៃការកែច្នៃក្របស្វាយចន្ទទីរបស់អ្នកស្រីក៏ជួបនៅបញ្ហាប្រឈមមួយចំនួនដូចជាកង្វះទុនវិនិយោគកង្វះសម្ភារៈកែច្នៃមួយចំនួនរួមនឹងទីផ្សារមិនមានស្ថិរភាពជាដើមតែទោះជាបែបនេះក្តីនៅឆ្នាំ2021ខាងមុខនេះសិប្បកម្មរបស់អ្នកស្រីមានគម្រោងពង្រីកការប្រមូលទិញក្របស្វាយចន្ទទីនឹងបង្កើនបរិមាណផលិតឲ្យបានច្រើនជាងនេះបន្ថែមទៀតដើម្បីឆ្លើយតបតាមតម្រូវការទីផ្សារព្រមទាំងរៀបចំឲ្យមានលក្ខណៈស្តង់ដារធានាបានរសជាតិឆ្ងាញ់និងសុវត្ថិភាពសម្រាប់អ្នកបរិភោគទៅខាងមុខទៀតនេះខ្ញុំរំពឹងទុកថាខ្ញុំនឹងកែច្នៃមួយបែបទៀតសម្រាប់ធ្វើជាកញ្ចប់តូចដាក់ក្នុងថង់កញ្ចប់ធំ12កញ្ចប់យើងអាចលក់ក្នុងតម្លៃទាបជាងនេះទៀតដើម្បីឲ្យរិទ្ធាអ្នកខ្លះគាត់ខ្វះខាតគាត់ចង់ហូបគាត់ចង់សាកមើលអាចទិញបានហើយនឹងយើងមានជាការវិចខ្ចប់ដូចជាធ្វើជាកំប៉ុងធ្វើអីអញ្ចឹងណាសប្តាហ៍ថ្ងៃនេះយើងធ្វើបានជាកញ្ចប់ថងនេះថងផ្លាស្ទិកនេះហើយតែទៅមុខទៀតយើងអាចធ្វើជាកែវធ្វើអីសម្រាប់ដាក់ទៀតជើជាកំប៉ុងទៀតម្ចាស់សិប្បកម្មកែច្នៃក្របស្វាយចន្ទទីរូបនេះបានបន្តដោយភាពជឿជាក់ថាសិប្បកម្មរបស់អ្នកស្រីនៅពេលខាងមុខនឹងរួមចំណែកកាន់តែច្រើនដល់ការលើកកម្ពស់ស្ត្រីដោយបង្កើតការងារឲ្យស្ត្រីនៅក្នុងមូលដ្ឋានមានមុខរបរនិងបង្កើនប្រាក់ចំណូលបន្ថែមទៀតជៀសវាងការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសបដំឃុំឈានមុខប្រកែវផុតទុកលោកពឹងត្រីដាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រះវិហារបានលើកឡើងថាសិប្បកម្មកែច្នៃក្របស្វាយចន្ទទីរបស់សហគមន៍អភិវឌ្ឍកសិកម្មអូខ្លាញ់ពណ៌មានជ័យគឺបានស្រូបយកផលិតផលក្នុងសហគមន៍កាត់បន្ថយលំហូរចេញដែលធ្វើឲ្យបាត់បង់តម្លៃបន្ថែម
និងជួយបង្កើតការងារជូនពលរដ្ឋនៅក្នុងមូលដ្ឋានបានយ៉ាងច្រើនហើយគាត់បានប្រមូលទិញចន្ទទីពីសមាជិកសហគមន៍ហើយបានទិញចន្ទទីនៅក្នុងភូមិបងប្អូនប្រជាពលរដ្ឋដែលផលិតនៅក្នុងភូមិឃុំរបស់គាត់នេះហើយគាត់បានកែច្នៃវិច្ឆ័យទៅជាចន្ទទីនេះលក់ចេញទៅលើទីផ្សារហើយការកែច្នៃនេះយើងបានតម្លៃចំណេញបន្ថែមមួយចំនួនទៀតបាទព្រោះយើងទិញជួលទី1យើងអាចជួយទិញក្របស្វាយចន្ទទីពីសមាជិកសហគមន៍ហើយទី2យើងកែច្នៃវិច្ឆ័យយើងលក់ទៅលើទីផ្សារនេះយើងបានចំណេញមកបន្ថែមទៀតហើយយើងបានការងារធ្វើសម្រាប់សមាជិកសហគមន៍យើងមានការងារធ្វើច្រើនដែលបានកម្រៃបន្ថែមពីការវិច្ឆ័យកែច្នៃទាំងអស់ហ្នឹងបាទហើយមែនតើទៅចន្ទទីនៅសហគមន៍អូក្លែងពណ៌នេះនៅតំបន់នេះសហគមន៍នេះមានរសជាតិឆ្ងាញ់ល្អឆ្ងាញ់មែនតើបាទបើរសជាតិឈ្ងុយបាទហើយគ្រាប់វាធំគុណភាពវាល្អមែនតើបាទបើគឺផលិតផលស្វាយចន្ទទីនេះដាំនៅទីនេះហើយកែច្នៃនៅទីនេះផលិតផលហ្នឹងអត់មាននាំចូលមកពីណាទេវិច្ឆ័យនៅទីហ្នឹងហើយផលិតផលនេះយើងលក់ទៅមានអតិថិជនគ្រប់ត្រូវមែនតើបាទជុំខ្សានកន្ទួតអួតប្រាប់ព្រំដែនចិត្តលែងអួលណែនរាំងសាប្រាសា